បាទជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបងប្អូនដែលតែងតែគាំទ្រហើយនឹងតាមដានវីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំអសុំលើកយកអត្ថប្រយោជន៍បងប្អូនណាគឺផ្លែល្ពៅសង្ឃឹមថាបងប្អូនស្គាល់មិនមានដើមល្ពៅដែលយើងហូបទឹកនឹងទេបងប្អូនអានេះគឺផ្លែល្ពៅសង្ឃឹមថាបងប្អូនស្គាល់ហើយនៅទីផ្សារគឺមានតម្លៃគឺសមរម្យយើងអាចរកទិញបានបងប្អូនណាបើបងប្អូនមានដាំធម្មជាតិខ្លួនឯងកាន់តែល្អបងប្អូនណាគឺផ្លែល្ពៅផ្លែល្ពៅនេះគឺវាមានអត្ថប្រយោជន៍ច្រើនណាស់បងប្អូនជួយដល់សុខភាពរបស់យើងតែថ្ងៃនេះគឺខ្ញុំអសុំលើកយកផ្លែល្ពៅគឺជួយដល់សុខភាពយើងដល់ទៅ4យ៉ាងបងប្អូនវាមានច្រើនប៉ុន្តែខ្ញុំលើកយកមកត្រួសចែកបរិជនបងប្អូនសង្ឃឹមថាបងប្អូនចេះហើយនឹងយល់ទាំងអស់គ្នាហើយខ្ញុំចង់ប្រាប់បងប្អូនថាផ្លែល្ពៅនេះគឺយើងមិនយកមកធ្វើអីច្រើនទេបងប្អូនណាមិនមែនយកមកធ្វើលក្ខណៈកិនឬក៏យកដាំទឹកផឹកអីទេគឺបងប្អូនបរិភោគបងប្អូនចំណង់ចំណូលចិត្តធ្វើអ្វីបងប្អូនយកទៅធ្វើនឹងបងប្អូនណាគឺបងប្អូនយកទៅហូបហើយវាជួយអត្ថប្រយោជន៍ដល់សុខភាពយើងគឺច្រើនបងប្អូនណាដល់ទៅ4មុខមិនមែនតែ4មុខដូចខ្ញុំនិយាយចឹងគឺច្រើនប៉ុន្តែអានេះវាជួយដល់4មុខសំខាន់សំខាន់បងប្អូនដែលខ្ញុំលើកយកមកចែកមេជូនបងប្អូនបងប្អូនចង់យកស្លចង់យកស្ងោដាក់ខ្ទិះដូងធ្វើមកអែមជាមួយនឹងអ្វីផ្សេងផ្សេងក៏បានដែរតាមចំណង់ចំណូលចិត្តរបស់បងប្អូនឲ្យតែបងប្អូនបានបរិភោគបងប្អូនណាមួយថ្ងៃម្ដងពីរដងក៏បានប៉ុន្តែបើបងប្អូនអត់ពេលអត់មានសូវមានពេលធ្វើបងប្អូនពីរថ្ងៃម្ដងឲ្យតែបរិភោគជាប្រចាំបងប្អូនណាគឺវាជួយដល់សុខភាពរបស់យើងបាទតោះយើងបងប្អូនតានដានជាមួយខ្ញុំទាំងអស់គ្នាខ្ញុំនឹងចែករំលែកតកតងនឹងផ្លែល្ពៅតើវាជួយដល់សុខភាពអ្វីយើងខ្លះនៅក្នុងវីដេអូរបស់ខ្ញុំនេះមួយមួយគឺខ្ញុំតែងតែលើកយកបន្លែផ្លែឈើចែកជូនបងប្អូនឲ្យបងប្អូនយល់ដឹងចឹងអត្ថប្រយោជន៍នៃបន្លែផ្លែឈើតោះយើងបងប្អូនតានដានជាមួយខ្ញុំទាំងអស់បាទបងប្អូននឹងបានដឹងពីអត្ថប្រយោជន៍ថាផ្លែល្ពៅគឺវាមានអត្ថប្រយោជន៍ជួយសម្រួលនឹងបញ្ហាជំងឺអវ័យខ្លះហើយនឹងព្យាបាលជំងឺអវ័យខ្លះតោះអញ្ចឹងបងប្អូនតានដានជាមួយខ្ញុំទាំងអស់គ្នាបាទផ្លែល្ពៅមានអត្ថប្រយោជន៍ដល់ជំងឺបេះដូងនិងភ្នែកនិងស្បែកនិងជំងឺមហារីកល្ពៅជាបន្លែមួយប្រភេទយកទៅធ្វើម្ហូបនិងស៊ុបនិងបង្អែមផ្លែល្ពៅសម្បូរដោយសារធាតុចិញ្ចឹមដូចជាពួកវីតាមីននិងអារ៉ែផ្សេងៗមានដូចជាវីតាមីន A វីតាមីន C និងវីតាមីន E ប៉ូតាស្យូមនិងស្ពនជាតិដែកម៉ាញ៉េស្យូមនិងផូស្វ័រផ្លែល្ពៅមានអត្ថប្រយោជន៍ជាច្រើននិងជាប្រភពនៃបន្លែសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្នុងបន្លែពណ៌ទឹកក្រូចហើយរាងកាយនឹងបំលែងសារធាតុទាំងនេះជាវីតាមីន A ញ៉ាំល្ពៅគឺល្អសម្រាប់បេះដូងព្រោះវាមានជាតិសរសៃពូអតាខ្យូមនិងវីតាមីន C ក្នុងល្ពៅសុខតែជួយទ្រទ្រង់ដល់សុខភាពបេះដូងការទទួលទានពូអតាខ្យូមគ្រប់គ្រាន់គឺសំខាន់ដូចជាការកាត់បន្ថយការញ៉ាំសូខ្យូមក្នុងការព្យាបាលជំងឺសម្ពាធឈាមខ្ពស់សម្ពាធឈាមខ្ពស់ហាក់គឺកត្តាហានិភ័យនៃជំងឺបេះដូងវិជាឋានអជាតិសុខាភិបាលម៉ារីឡែនបានលើកឡើងថាការញ៉ាំពូអតាខ្យូមច្រើនអាចកាត់បន្ថយហានិភ័យនៃជំងឺបេះដូងជំងឺមហារីកការសិក្សានៅឆ្នាំ2016បានឲ្យដឹងថាការទំនាក់ទំនងរវាងរបបអាហារដែលសម្បូរទៅដោយបេតាអាការ៉ូនិងអាការអតុបស្កាត់ការលូតលាស់នៃជំងឺមហារីកប្រពៃអប្រូស្តាតនិងការសិក្សា2014ក៏បានបង្ហាញថាសារធាតុពន្យាការលូតលាស់នៃជំងឺមហារីកពោះវៀនផងដែរបញ្ហាភ្នែកដោយអកតាអាយុផ្លែល្ពៅមានសារធាតុប្រឆាំងអុកស៊ីតកម្មច្រើនដូចជាវីតាមីន C E និង beta carotene ដែលជួយឲ្យទ្រទ្រង់សុខភាពភ្នែកនិងបង្ការការខូចខាតនៅពេលដែលចាស់ទៅលទ្ធផលការសិក្សាឆ្នាំ2019បានធ្វើឡើងដោយការទទួលទានវីតាមីន C និងវីតាមីន E និង beta carotene ក្នុងកម្រិតខ្ពស់អាចកាត់បន្ថយហានិភ័យនៃជំងឺដោយកត្តាអាយុចង់ឲ្យភ្នែកភ្លឺច្បាស់ល្អអាសាឡងញ៉ាំផ្លែល្ពៅជារៀងរាល់ថ្ងៃកត្តាអាយុដែលធ្វើឲ្យភ្នែកកាន់តែមើលមិនច្បាស់អាចទទួលទានផ្លែល្ពៅជារៀងរាល់ថ្ងៃសុខភាពស្បែកដោយអាសាផ្លែល្ពៅសម្បូរទៅដោយធាតុ beta carotene រាងកាយអាចបំលែងទៅជាវីតាមីន A ការសិក្សាបានរកឃើញថាសារធាតុ beta carotene អាចដើរតួនាទីជាកម្បាំងការពារកម្ដៅថ្ងៃផ្លែល្ពៅសម្បូរទៅដោយវីតាមីន C ដែលសំខាន់សំខាន់សម្រាប់ស្បែកព្រោះរាងកាយត្រូវការវីតាមីននេះដើម្បីផលិតcollagen ជាប្រូតេអ៊ីនជួយឲ្យស្បែកមានសុខភាពល្អ
អាហារល្អល្អសម្រាប់ឲ្យជំងឺបេះដូងឲ្យគួរញ៉ាំឲ្យផ្លែល្ពៅផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់បេះដូងនិងភ្នែកបាទស្រឡាញ់ស្បែកគួរតែញ៉ាំផ្លែល្ពៅជារៀងរាល់ថ្ងៃព្រោះវាជួយផ្ដល់ជាវីតាមីន C វីតាមីន B និងវីតាមីន A បាទអរគុណបងប្អូនដែលតែងតែតាមដានហើយនឹងគាំទ្រវីដេអូតាក់ទងនឹងសុខភាពសង្ឃឹមថាបងប្អូនឲ្យយល់បងប្អូនណាគឺផ្លែល្ពៅគឺមានអត្ថប្រយោជន៍ច្រើនមែនទែនគឺវាអាចជួយដល់បញ្ហាសម្ពាធឈាមបញ្ហាបេះដូងបញ្ហាស្បែកថាបញ្ហាជំងឺមហារីកមិនមែនតែពាក់ព័ន្ធនឹងបញ្ហាសុខភាពតែប៉ុណ្្នឹងឯងបងប្អូនគឺមានច្រើនមែនទែនសម្រាប់គឺផ្លែល្ពៅបងប្អូនណាគឺវាជួយដល់សុខភាពយើងច្រើនណាប៉ុន្តែថ្ងៃនេះគឺខ្ញុំសូមលើកយកតែ4ឯងបងប្អូនណាគឺ4ឯងសម្រាប់ឲ្យជួយឲ្យសុខភាពបើបងប្អូនមានផ្លែល្ពៅគឺបងប្អូនបរិភោគជារៀងរាល់ថ្ងៃគឺវាល្អណាស់បងប្អូនណាគឺសម្រាប់សុខភាពរបស់យើងអញ្ចឹងសង្ឃឹមថាបងប្អូនអាចទទួលទានឬក៏បរិភោគផ្លែល្ពៅបងប្អូនណាបងប្អូនចង់យកទៅធ្វើម៉េចក៏បានដែរឆ្ងោឬក៏ស្លធ្វើមកអែមក៏បានដែរអាហ្នឹងគឺតាមតែចិត្តរបស់បងប្អូនចំណង់ចំនួនចិត្តចង់យកទៅធ្វើអីអញ្ចឹងបងប្អូនណាបាទអរគុណបងប្អូនចាំជួបខ្ញុំនៅវីដេអូក្រោយបងប្អូនពេញចិត្តវីដេអូនេះសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងនឹងបានទទួលវីដេអូថ្មីថ្មីតទៅនឹងសុខភាពទៀតបងប្អូនណាបាទហ្នឹងចាំជួបខ្ញុំនៅវីដេអូក្រោយបាទបាយបាយជួបគ្នានៅវីដេអូក្រោយបាទ